ចំណែកបើតាមការអង្កេតលើវិស័យធនាគារនៅក្នុងរយៈពេល3មាសនៃឆ្នាំ2019នេះខ្ញុំឃើញថាស្ថានភាពប្រតិបត្តិការធនាគារត្រប់សកម្មគឺមានការសុប្រាំមួយភាគរយនិងប្រាក់ឥណទានមាន៣៣%ចំណែកបើតាមការអង្កេតលើវិស័យធនាគារនៅកម្ពុជាបានកំពុងតែមានសន្ទុះគួរជាទីកត់សម្គាល់ហើយអ្វីដែលកាន់តែប្រសើរនោះស្ថានភាពប្រតិបត្តិរបស់ធនាគាររយៈពេល3មាសក្នុងឆ្នាំ2019នេះបានបង្ហាញថាត្រប់សកម្មរបស់ធនាគារសរុបមានប្រមាណ96%ធៀបទៅនឹងផលផល
Maybank សាខាទី18និងការដាក់ឲ្យដំណើរការបញ្ចូល Maybank Premier Well ដំបូងគេបង្អស់នៅកម្ពុជាកាលពីល្ងាចថ្ងៃទី18ខែធ្នូឆ្នាំ2014នេះចៅអាដាមកំបដាបានឲ្យដឹងទៀតថាក្នុងរយៈពេល3ត្រីមាសឆ្នាំ2014នេះចំពោះវិស័យអេណទានដែលគ្រប់គ្រងសេដ្ឋកិច្ចរបស់ធនាគារគឺមានចំនួនប្រមាណជា 53% ធៀបនឹងផលិតផលជាតិសរុបខណៈដែលប្រាក់បញ្ញើនៅរក្សាកំណើនមួយសមស្របហើយបញ្ហានេះក៏បានបង្ហាញពីការជឿទុកចិត្តពីសាធារណជនទៅលើប្រព័ន្ធធនាគារនៅកម្ពុជាចៅអាដាមបានបន្តថាបើទោះបីជាអេណទានមិនដំណើរការឬមានកម្រិតយ៉ាងណាក៏ដោយក៏អនុទានរបស់ធនាគារនៅមានកម្រិតសមស្របមួយព្រោះថាវិស័យធនាគារបានកើនឡើងជាលំដាប់ស្របតាមតម្រូវការទីផ្សារនៅកម្ពុជាអាដាមបានបញ្ជាក់ថាដើម្បីឲ្យអតិថិជនមានជំនឿចិត្តទៅលើប្រព័ន្ធធនាគារបានច្រើនធនាគារជាតិនៃកម្ពុជានៅតែបន្តការតាមដាននិងអនុវត្តត្រួតពិនិត្យគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុជាប្រចាំនឹងធ្វើបច្ចុប្បន្នកម្មឲ្យប្រញាប់ពេលវេលាស្របតាមផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុរយៈពេលវែងពោលគឺឆ្នាំ2011-2020របស់រដ្ឋាភិបាលនឹងការវិវត្តនៃវិស័យធនាគារនិងហិរញ្ញវត្ថុនៅកម្ពុជាលើកពីនេះដើម្បីកាត់បន្ថយហានិភ័យលើវិស័យធនាគារនៅកម្ពុជាធនាគារជាតិនៃកម្ពុជាបានត្រួតពិនិត្យលើក្រុមហ៊ុន Credit 1.0 កម្ពុជាដែលបានផ្ដល់ព័ត៌មានការវិភាគនិងរបាយការណ៍អនធានសម្រាប់ឲ្យសមាជិកធនាគារប្រតិបត្តិការក្នុងការធ្វើអាជីវកម្មរបស់ខ្លួនបាទសូមជម្រាបជូនទីមេត្រីគណៈនេះយើងខ្ញុំសូមពេលសម្រាប់មួយភ្លែតសិនហើយ